ជំរាបសួរអៃដមហងជួនអរុនអៃដមបាទបាទមិនសួរបាទអៃដមតាមអ្វីតែខ្ញុំដឹងឮថាអៃដមគ្រូនឹងបោះពុំសិភៅសេដ្ឋកិច្ចមួយដែលមានចំណងជើងថាសេដ្ឋកិច្ចកម្ពុជាមេគាឈ្មោះទៅរកអនាគតដ៏ភ្លឺស្វាងវឌ្ឍនភាពបញ្ហាប្រឈមនិងទស្សនវិស័យទៅអនាគតអ្វីដែលខ្ញុំចង់ដឹងមុនដំបូងអ្វីខ្លះដែលអៃដមមានប្រសាសន៍ថាវឌ្ឍនភាពនៃសេដ្ឋកិច្ចកម្ពុជាហើយបន្តមកទៀតខ្ញុំអាចជម្រាបសួរអៃដមពីបញ្ហាប្រឈមនិងទស្សនវិស័យនាពេលអនាគតជាដំបូងអ្វីខ្លះដែលអៃដមរំពឹងថាជាវឌ្ឍនភាពនៃសេដ្ឋកិច្ចកម្ពុជាក្នុងគណៈពេលដែលអ្នកសេដ្ឋកិច្ចមួយចំនួនមើលឃើញខ្មៅងងឹតទៅវិញហើយនេះគឺជាសិភើមួយដែលក៏បណ្ដប់ចាប់តាំងពីឆ្នាំ1998មកគឺជាពេលមួយដែលកម្ពុជាបញ្ចប់សង្គ្រាមប៉ុន្តែខ្ញុំក៏ធ្វើការវិភាគតាំងតែពីឆ្នាំ1991រហូតដល់93បើយើងពិនិត្យមើលហៅថាសេដ្ឋកិច្ចកម្ពុជាយើងត្រូវពិនិត្យមើលថាយើងចាប់ដើមចេញពីអ្វីយើងនៅកន្លែងណាហើយយើងត្រូវទៅណាទៀតនេះគឺជាប្រធានបទដ៏សំខាន់របស់សិភៅខ្ញុំដូច្នេះយើងឃើញថាចាប់ដើមពីកសិកម្មពីមុនយើងជាប្រទេសមួយនាំចូលស្រូវក្នុងអំឡុងទសវត្សរ៍ទី80បាទយើងនាំចូលស្រូវយើងមិនអាចផលិតដើម្បីចិញ្ចឹមខ្លួនឯងផងគឺថាយើងត្រូវពឹងផ្អែកទៅលើជំនួយបរទេសដើម្បីចិញ្ចឹមប្រជាជនខ្លួនឯងបាទនៅពេលដែលយើងមានសន្តិភាពយើងបានពង្រីកដីធ្លីកសិកម្មហើយក៏បានដោះមីនហើយពង្រីកតទៅទៀតមានន័យថាការពង្រីកនេះបើយើងមើលទៅតំបន់ដែលជាកម្មុនជាអតីតខ្មែរក្រហមជាតំបន់ចំនួនគ្នាបានក្លាយទៅជាចំការកន្លែងកសិកម្មទាំងកម្ពុជាទី1បាននាំចេញអង្ករគឺយើងមានប្រជាជននាំចេញដល់1លានតោននោះប៉ុន្តែនៅពេលបច្ចុប្បន្ននេះប្រហែលតែថាយើងអាចសម្រេចបានត្រឹមថាកន្លះលានតោននេះអញ្ចឹងបាទក្នុងឆ្នាំ2015នេះប៉ះតែប៉ុណ្ណឹងជួយចំណុចទី1សំខាន់ប្រែខ្លាយពីប្រទេសដែលនាំចូលអង្ករទៅជាប្រទេសនាំចេញអង្ករហើយបើយើងកាន់នោះគឺថាយើងផលិតវិញក្នុងការផលិតវិញនេះពេលបច្ចុប្បន្នយើងផលិតអង្ករបាន6លានតោនស្រូវជាស្រូវបាទហើយបើយើងកែច្នៃទៅយើងអាចបានអង្ករប្រមាណជា4ទៅ5លានតោនប៉ុណ្ណឹងក្នុងកម្រិតប៉ុណ្ណឹងហើយយើងអាចនាំចេញតែកដាលតែក្រៅពីស្រូវមានអីខ្លះទៀតដែលអាចដំគិតថាមានវឌ្ឍនភាពក្នុងពីស្រូវយើងឃើញថាដំណាំកៅស៊ូគឺការឡើងខ្លាំងគឺការឡើងច្រើនតែម្ដងបាទជាការកៅស៊ូផ្សេងផ្សេងបន្ទាប់មកទៀតគឺពោតដំឡូងមីសណ្ដែកហើយជាដើមក្រៅពីវិស័យកសិកម្មអាចថាមានវិស័យអីផ្សេងផ្សេងទៀតដែរចំណានហ្នឹងបាទអញ្ចឹងយើងឃើញថាវិស័យកសិកម្មគឺថាយើងបានរីកចម្រើនដោយខ្លួនឯងបានយើងបានផ្លាស់ជាប្រទេសនាំចេញបន្ទាប់មកទៀតយើងឃើញថាក្នុងវិស័យឧស្សាហកម្មកាលពីឆ្នាំ1995គឺយើងមានតែសិប្បកម្មតូចតាចតែប៉ុណ្ណោះបាទភ្លើងក៏ដាច់បាទទឹកក៏ប្រើប្រាស់គ្រប់គ្រាន់នៅពេលនេះគឺថាភ្លើងយើងគឺថាអាចការផ្ដល់ជាថាមពលអគ្គិសនីអាចធានាបាននៅការអភិវឌ្ឍសកម្មបានបន្តមកទៀតយើងមានប្រព័ន្ធទឹកស្អាតបានរីកកាន់តែខ្លាំងចាប់ដើមពីជំនួយដែរបន្តមកទៀតថាយើងអាចហៅថាពង្រីកដល់ខ្លួនឯងបានពីបច្ចុប្បន្នហើយក្នុងខ្សែទេសចរគឺការឡើងខ្លាំងជាងគេបាទយើងគេនឹងឃើញថាកាលពីមុនប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលគេដឹងថាតែពីកន្លែងប្រឡាយពិសាសហ្នឹងបាទអញ្ចឹងឥឡូវនេះបើយើងមើលពលទេសចរសំខាន់ៗមានសៀមរាបភ្នំពេញមានក្រុងព្រះសីហនុក៏ដូចជានៅខេត្តមួយចំនួនសម្បីតែឆ្នាំនេះគឺបាត់ដំបងគឺជាទីក្រុងមួយដែលស្អាតជាងគេនៅក្នុងប្រជាជាតិកម្ពុជាអញ្ចឹងមានការរីកចម្រើនយ៉ាងខ្លាំងបើកើតការងារក៏បានច្រើនដែរ
ក្រៅពីទេសចរយើងឃើញថាក្នុងវិស័យឧស្សាហកម្មនេះវិស័យសំណង់ក៏មានការរីកដុះដាលបាទសំណង់ទាំងសំណង់រោងចក្រសាគ្រាទាំងលំនៅឋានទាំងរោងចក្រឯជាដើមបន្តមកទៀតគឺយើងចូលទៅដល់ហៅថាឧស្សាហកម្មការនាំចេញសម្ភារបាទការនាំចេញសម្ភារគឺថាយើងក៏បង្កើតបានជារោងចក្របានច្រើនហើយនាំចេញទាំងទៅអឺរ៉ុបទាំងទៅសហរដ្ឋអាមេរិកដូច្នេះយើងឃើញហៅថាកម្ពុជាបើគិតជាហៅថាការកាត់បន្ថយភាពក្រីក្រយើងឃើញថានៅក្នុងឆ្នាំ93គឺអត្រាភាពក្រីក្ររបស់យើងគឺដល់ទៅជាង 50% បាទគឺថាឥឡូវហ្នឹងប្រហែលឥឡូវនេះគឺយើងធ្លាក់ចុះមកនៅត្រឹម 18-19% បាទអាយតាមគិតគូរយ៉ាងម៉េចដែរមានន័យថាអ្នកដែលរស់នៅក្រោមបន្ទាត់ភាពក្រីក្រដល់18-19%ហ្នឹងមានន័យថាពួកគាត់រកចំណូលបានយ៉ាងម៉េចអាយតាមគិតយ៉ាងម៉េចដូច្នេះគឺថាក្នុងការគិតអត្រាភាពក្រីក្រគឺគិតបន្ទាត់នៃភាពក្រីក្រហើយក៏យើងបានពិនិត្យឡើងវិញបន្ទាត់នេះដែរហើយបើគិតថាបន្ទាត់ភាពក្រីក្រឥឡូវនេះគឺជាង $1ក្នុងមួយថ្ងៃតាមតម្លៃថេរចំពោះប្រជាជនម្នាក់ម្នាក់អញ្ចឹងបើយើងមើលទាំងអស់នេះគឺថាវាអាចចាត់ទុកថាគឺជាវឌ្ឍនភាពមួយបើប្រៀបធៀបប្រទេសផ្សេងទៀតទាំងនៅទ្វីបបើយើងត្រូវប្រៀបធៀបប្រទេសដែលយើងចាប់ដើមជាមួយគ្នាអាហ្វហ្គានីស្ថានប្រទេសអាហ្វ្រិកមួយចំនួនក៏ដូចជាប្រទេសនៅអាស៊ីផងដែរដូចជាប្រទេសណានៅអាស៊ីឯណោះឧទាហរណ៍យើងឃើញថាប៉ាគីស្ថានឬមួយក៏ប្រទេសបង់ក្លាដេសនៅអាស៊ីដូចយើងគឺថាបើយើងមើលទៅវឌ្ឍនភាពរបស់កម្ពុជាគឺយើងបានដើរលឿនជាងគេបាទប៉ុន្តែអ្វីខ្លះដែលជាបញ្ហានៅប្រឈមអីដល់ដូច្នេះយើងចូលទៅដល់បញ្ហាប្រឈមនេះខ្លះបញ្ហាប្រឈមរបស់កម្ពុជាយើងឃើញថាគឺនៅពេលបច្ចុប្បន្នគឺថាច្បាស់តែខែថាត្រាងភាពក្រធ្លាក់ចុះហើយគេថាសន្ទុះជីនីមានន័យថាយើងមើលទៅហាក់ដូចជាការបែងចែកនៅកំណើនឹងបានល្អក៏ប៉ុន្តែចំណុចទីមួយគឺការកម្រិតរវាងអ្នកក្រកម្រិតធំអញ្ចឹងអាយដាមមានការព្រួយបារម្ភដែរក្នុងនាមអ្នកអប់រំហើយក្នុងនាមអ្នកសេដ្ឋកិច្ចឬមួយក៏មិនព្រួយបារម្ភទេអាយដាមបាទកម្រិតនេះធ្វើខ្ញុំមានការព្រួយបារម្ភចំពោះកម្រិតរវាងអ្នកក្រជាពិសេសនៅក្នុងរយៈពេល 4-5 ឆ្នាំចុងក្រោយនេះនៅពេលដីធ្លីគឺថ្លៃដីកើនឡើងអញ្ចឹងកម្រិតនេះគឺកើនឡើងខ្លាំងតែម្ដងបាទដោយសារតែអ្នកខ្លះគាត់មានហៅថាទុនធានគាត់អាចលក់ដីលក់អីទៅឬក៏គាត់អាចរកទទួលទានទៅហើយគាត់អាចទទួលបានប្រាក់ចំណូលនឹងច្រើនអ្នកខ្លះទៀតគឺគាត់មានហៅថាទុនធានទេធ្វើឲ្យប្រាក់ចំណូលរបស់គាត់កើនដែរប៉ុន្តែកើនតិចបើប្រៀបធៀបជាអ្នកដែលមានទុនធានជាដីធ្លីជាផ្ទះសម្បែងជាដើមហើយដល់គិតថាល្អឬមួយយ៉ាងម៉េចដីធ្លីឡើងថ្លៃបើមានអ្នកខ្លះគិតថាអត់ល្អព្រោះដីធ្លីឡើងថ្លៃទៅធ្វើឲ្យអ្នកអត់មានទុនធានមិនអាចទៅទិញដីបានបញ្ហានេះគឺជាកម្រិតមុខ2ល្អបើសិនជាចំពោះអ្នកដែលមានផ្ទះសម្បែងមានដីធ្លីគាត់អាចលក់យកដីនោះជាថវិកាជាលុយហើយគាត់យកទៅប្រកបរបរទៅទៀតប៉ុន្តែវាមិនល្អដោយសារមិននៅពេលដីឡើងថ្លៃគឺអ្នកដាំបន្លែលែងដាំបន្លែមិនចឹងគាត់បាទសុខចិត្តលក់ដីកសិករខ្លះគាត់លក់ដីអញ្ចឹងធ្វើឲ្យគាត់បាត់ដីការបាត់បង់ដីធ្លីគឺជាបញ្ហាសង្គមមួយដែលគួរឲ្យព្រួយបារម្ភខ្ញុំធ្វើការវិភាគឃើញថានៅពេលដែលតម្លៃដីឡើងថ្លៃចំនួនដីធ្លីក៏កើនឡើងដោយសារតែបញ្ហារបស់យើងគឺថាត្រង់ថាប្រទេសយើងគឺក្រោយសង្គ្រាមអត់មានការធ្វើការចុះបញ្ជីដីឲ្យបានត្រឹមត្រូវទេ
ហើយមួយទៀតឯកឧត្តមឃើញថានៅពេលដែលដីធ្លីមានហាំងឆេងយើងឃើញថាគាត់អ្នកមានធនធានហើយអានឹងជាសັບជាអនុម័តរបស់សង្គមតែម្ដងទេគាត់ដើរប្រមូលទិញពីប្រជាពលរដ្ឋច្រើនមែនទែនច្រើនរយច្រើនពាន់ហិកតាហើយប្រជាពលរដ្ឋទាំងអស់នោះដោយសារគាត់ខ្វះខាតគាត់ចង់បានលុយគាត់ក៏លក់អស់ទៅពេលដែលគាត់លក់អស់គាត់គ្មានផ្ទះសំបែងគាត់ធ្វើចំណាស្រុកហើយអានឹងឯកឧត្តមយល់ឃើញមិនដែរនឹងជាបញ្ហាហើយមួយយ៉ាងម៉េចបាទនេះគឺជាហៅថា speculation មានន័យថាការប្រមូលទិញដើម្បីយកចំណេញហើយបង្កើតឲ្យមានជាបញ្ហាសេដ្ឋកិច្ចទាំងបញ្ហាសង្គមបញ្ហាសេដ្ឋកិច្ចមានន័យថាដីមួយចំនួនគឺជាដីដែលមិនមែនជាដីប្រភេទដីហៅថាសម្រាប់ផលិតទេគឺអ្នកទិញគឺគាត់ទិញដើម្បីប្រមូលទឹកលក់អញ្ចឹងដីនឹងត្រូវផលិតបានមានន័យថាដីមួយចំនួននៅខេត្តសៀមរាបមានទឹកបារាយប៉ុន្តែអត់មានអ្នកផលិតដោយសារដីនោះគេលក់ហើយកសិករគាត់លក់ហើយជាគាត់មិនអាចទៅផលិតបានទេហើយអ្នកដែលទិញឈ្មោះដែលទិញគឺគាត់មានហើយគាត់មិនចាំបាច់ទៅផលិតទេគាត់ចាំយកប្រាក់ចំណេញពីដីដែលពេលដែលគាត់លក់បានថ្លៃប៉ុន្តែជាលក្ខណៈសេដ្ឋកិច្ចខាតតែម្ដងឯដំអត់ផលិតសោះបាទមានន័យថាជាលក្ខណៈសេដ្ឋកិច្ចគឺខាតដោយសារតែដីនោះអត់ត្រូវប្រើប្រាស់ដល់មានផលិតកម្មគឺថាប្រើប្រាស់ដោយមិនសុទ្ធភាពក្តីក៏ដូចជាមិនផ្ដោតទៅលើផលិតភាពឯដំមានប្រសាសន៍ពីខាងដើមថាសេដ្ឋកិច្ចកម្ពុជាយើងកើនឡើងប៉ុន្តែអ្នកសេដ្ឋកិច្ចមួយចំនួនអ្នកវិភាគសង្គមមួយចំនួនថាសេដ្ឋកិច្ចយើងកើនមែនប៉ុន្តែសេដ្ឋកិច្ចយើងស្ថិតនៅក្នុងដៃបរទេសមានន័យថាឧស្សាហកម្មកាត់ដេរតកែភីច្រើនជាជនបរទេសអូតែលក៏ជនបរទេសកាន់តែច្រើនហើយនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចសុទ្ធតែបរទេសទាំងអស់យើងឃើញមែនកំណើនសេដ្ឋកិច្ចប៉ុន្តែលទ្ធផលជាក់ស្ដែងលុយជាក់ស្ដែងបានជួលទៅបរទេសឯដំបកស្រាយយ៉ាងម៉េចចំពោះបញ្ហានេះខ្ញុំយល់ថានៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចគឺយើងត្រូវមានពីរដំណាក់កាលទី1នៅពេលដែលផ្ទៃក្នុងរបស់កម្ពុជាគ្មានហៅថាធនធានគ្រប់គ្រាន់បាទយើងចាប់ដើមពីកម្រិតអភិវឌ្ឍមួយដែលមានកម្រិតទាបហើយអត់មានធនធានអត់មានហៅថាមូលធននេះអញ្ចឹងមូលធនដែលយើងបានមកគឺតាមរយៈការចូលសមាគមកម្មសេដ្ឋកិច្ចកម្ពុជាចូលទៅក្នុងសេដ្ឋកិច្ចក្នុងបណ្ឌក៏ដូចជាចូលសេដ្ឋកិច្ចពិភពលោកដើម្បីហៅថាការប្រមូលផ្ដុំមូលធនភាសាបារាំងគេថា accumulation de capital មានន័យថាដោយសារតែយើងអត់មូលធននេះហើយទើបតែយើងត្រូវពឹងទៅលើមូលធនពីក្រៅប្រទេសបញ្ហាមួយទៀតគឺកម្រិតនៃការអភិវឌ្ឍបច្ចេកវិទ្យាយើងបើសិនជាយើងឧទាហរណ៍ដូចជាក្នុងអំឡុងទសវត្សរ៍ទី60មានអ្នកសិក្សាទូមួយចំនួនយល់ឃើញថាយើងមិនចាំបាច់ពឹងមូលធនបរទេសឧទាហរណ៍ដូចលោកភីសំផនជាដើមគឺថាកម្ពុជាត្រូវស្ថិតនៅក្នុងភាពឯកោដូចជាសម័យប៉ុលពតអញ្ចឹងតែមិនចាំបាច់ពឹងបរទេសនេះគឺថាយើងត្រូវខំប្រឹងអភិវឌ្ឍខ្លួនបាទដោយខ្លួនឯងហើយនៅពេលដែលយើងបានមានកម្រិតអភិវឌ្ឍខ្ពស់ហើយចាំតែយើងបើកចំហទៅបរទេសគេកម្រិតគាត់អាចត្រូវដែរមួយយ៉ាងម៉េចឯដំកម្រិតនេះគឺជាកម្រិតមួយដែលគេថាមានប្រជាប្រិយភាពនៅក្នុងអំឡុងទសវត្សរ៍ទី60ហើយទៅបានប្រទេសជាច្រើនបានអនុវត្តក៏ប៉ុន្តែត្រូវបានបរាជ័យដោយថាមានទិសដីមួយទៀតនៅក្នុងអាកាសវិវត្តហ្នឹងហើយដែលត្រឹមត្រូវជាងគឺថាការបើកចំហទៅបរទេសតាមរយៈការនាំចេញអញ្ចឹងប្រឆាំងពីទិសដីសេដ្ឋកិច្ចបတ်សេដ្ឋកិច្ចអាជីវកម្មហើយខំប្រឹងពឹងខ្លួនឯងគឺមានទិសដីមួយទៀតគឺថាបើកចំហហើយពឹងផ្អែកទៅលើការនាំចេញឧទាហរណ៍ដូចជាប្រទេសជប៉ុនកូរ៉េខាងត្បូងតៃវ៉ាន់ហុងកុងសិង្ហបុរីថៃម៉ាឡេស៊ីជាដើម
កណ្ដីយើងវិញយើងបើឲ្យនាំចូលប៉ុន្តែនៅពេលដែលយើងទុនខ្សោយឯនាំយើងអត់តាន់មានធនធានក្រៃលោអ្នកវិទ្យុទុនបរទេសដែលគាត់មានធនធានច្រើនគាត់មកក្តោបសេដ្ឋកិច្ចយើងនៅពេលណាមួយយើងមានការបរួយបារម្ភម្ដងដែរមួយយ៉ាងម៉េចឯនាំគឺថាយើងចូលទៅក្នុងដំណាក់កាលសកលភាវូបនីយកម្មអញ្ចឹងប្រទេសណាក៏ដោយគឺថាมันអាចថាឯករាជ្យដែលខ្លួនឯង 100% ទេគឺត្រូវតែមានការពឹងពាក់គ្នាទៅវិញទៅមកអង្គការឌីប៉ងដងមានន័យថាគឺត្រូវតែពឹងផ្អែកគ្នាទៅវិញទៅមកក៏ប៉ុន្តែសំខាន់បំផុតគឺយើងត្រូវពង្រឹងមូលដ្ឋានគ្រឹះសេដ្ឋកិច្ចរបស់យើងបញ្ហាធំរបស់យើងតាមរយៈអ្នកវិនិយោគទុនខ្មែរតាមរយៈអ្នកវិនិយោគទុនខ្មែរក៏ប៉ុន្តែអ្នកវិនិយោគទុនខ្មែរគាត់ប្រឹងតែទិញដីទុកបាទវិនិយោគតែទៅលើបុរីទៅលើសង្ឃាគារខ្ញុំនិយាយរដ្ឋាភិបាលមានការជំរុញថាអ្នកវិនិយោគខ្មែរត្រូវតែវិនិយោគលើវិស័យផ្សេងទៀតដើម្បីទប់កុំឲ្យអ្នកវិនិយោគបរទេសគាត់ធ្ងន់ពេកឯដល់បាត់អឺកន្លែងនេះគឺថារដ្ឋយើងខិតខំប្រឹងក៏ប៉ុន្តែភាគច្រើនយើងមើលទៅបញ្ហាគឺខ្ញុំតាមការវិភាគរបស់ខ្ញុំគឺប្រពៃណីខ្មែរយើងជាប្រពៃណីយើងពឹងផ្អែកទៅលើពាណិជ្ជកម្មការរកស៊ីរបស់យើងមិនមែនរកស៊ីក្នុងការផលិតទេគឺរកស៊ីចូលចិត្តទិញលក់ទិញថោកលក់ចំណេញបាទអញ្ចឹងបើយើងមើលតាំងពីដើមមករហូតមកដល់ពេលឥឡូវនេះគឺថាសហគ្រិនរបស់កម្ពុជាមិនមែនសហគ្រិនជាអ្នកផលិតកខុសពីជប៉ុនដែលគាត់ផ្ដោតទៅលើបច្ចេកវិទ្យាទៅលើការស្រាវជ្រាវអញ្ចឹងឯងបានជាកម្រិតនៃការអភិវឌ្ឍនៅកម្ពុជានឹងមិនផ្ដោតទៅលើចំណេះដឹងទៅលើការស្រាវជ្រាវទៅលើបច្ចេកវិទ្យាដូចជានៅជប៉ុនឬក៏នៅកូរ៉េអីទេដោយសារតែអាជីវកម្មឬមកសហគ្រិនរបស់យើងនេះគឺគាត់ភាគច្រើនគាត់ក៏ជាអ្នកពាណិជ្ជករអញ្ចឹងគឺថាគាត់ទិញទៅពីក្រៅមកលក់ទៅចំណេញល្អសូមអរគុណអៃដាមហងជុនរ៉ុនជាអ្នកកັບកាយអៃដាមបាទសូមអរគុណលោកគីសុកលឹមហើយសាព័ត៌មានថ្មីៗ